បាទក្នុងព្រះពុទ្ធសាសនានឹងបានយកគោលធម៌3យកគោលធម៌3នឹងមកទូលមានព្រានប្រដៅអប់រំដល់មហាជនដែលជាពុទ្ធសាសនិកដើម្បីប្រតិបត្តិនឹងជាផ្លូវនាំទៅរកសេចក្តីប្រយោជន៍សេចក្តីសុខចម្រើនដើម្បីឆ្លងចាកចេញឲ្យផុតអំពីទុក្ខដែលវិលកើតវិលស្លាប់ក្នុងសង្សារវដ្តយើងនេះគោលធម៌នៃព្រះពុទ្ធសាសនានេះគឺជាផ្លូវដ៏ល្អប្រសើរបំផុតដែលមានគោលសំខាន់សំខាន់នឹង3បាទហើយព្រហ្មចរិយធម៌ទាំង3នេះប្រតិបត្តិទៅតាមទៀបនិងថ្នាក់ខ្ពស់ថ្នាក់ទៀបនិងថ្នាក់ខ្ពស់ដូច្នេះដើម្បីសិក្សាឲ្យបានយល់អំពីគោលធម៌ទាំង3នេះគឺមានសិលប្រៀបទៅនឹងអធិសិលមានចិត្តនិងអធិចិត្តបញ្ញានិងអធិបញ្ញាមានធម៌ទាំង3នេះមានសេចក្តីផ្សេងគ្នាយ៉ាងដូចម្ដេចមួយនិយាយអំពីសិលណាសិលនឹងចាត់ទុកជាលម្អថ្នាក់ដំបូងថ្នាក់ខាងដើមនៃពុទ្ធសាសនាដែលហៅថាអតិកល្យាណੰណាសិលនឹងចែកចេញជាពីរសិលប្រក្រតីមួយនិងសិលនិងអធិសិលមួយណាទោះបីជាសិល5សិល8សិល10ក្តីបានត្រឹមតែហៅថាសិលប៉ុណ្ណោះព្រោះតែសិលទាំងនោះនេះសិលទាំងនេះទោះបីពពុទ្ធមិនទាន់កើតឡើងក្តីណាបានត្រាស់ឬក៏កើតឡើងហើយក្តីសិលទាំងនេះនឹងរមែងតែងតែមានប្រព្រឹត្តបដិបត្តិនៅក្នុងលោកីនឹងជាធម្មតាសូម្បីតែក្នុងសម័យពុទ្ធកាលណាសម័យដែលពពុទ្ធកើតឡើងហើយណាបានត្រាស់ក្នុងលោកយើងនេះហើយក៏ដោយព្រះពុទ្ធជាម្ចាស់ព្រមទាំងសាវករបស់ព្រះអង្គណាតែងតែដើរនិមន្តជាងដើម្បីចរិតតាមជនបទនិគមគ្រប់ច្រកល្ហកដើម្បីផ្សព្វផ្សាយទូលមានដឹកនាំអប់រំដល់មហាជនឲ្យតាំងនៅក្នុងសិលទាំងនេះនឹងឯងហើយមហាជនទាំងឡាយណារមែងស្ដាប់ពុទ្ធឱវាទព្រមទាំងបដិបត្តិកាលបើមហាជននឹងបានបំពេញកុសលកម្មគឺសិលទាំងនោះហើយរមែងទទួលនៅសម្បត្តិក្នុងទេវលោកនិងមនុស្សលោកចំណែកឯខាងបាតិមោក្សសង្វរសិលណាទៅលោកហៅថាអធិសិលព្រោះបាតិមោក្សសង្វរសិលនឹងគឺជាសិលនៃថ្នាក់ខ្ពស់ជាសិលដ៏ប្រសើរឧត្តមក្រៃលែងជាងសិលលោកីទាំងអស់សិល5សិល8សិល10ក្តីគឺជាសិលលោកីនឹងមានពន្លឺប្រៀបទៅនឹងពន្លឺព្រះច័ន្ទរីឯបាតិមោក្សសង្វរសិលគឺជាសិលដែលមានពន្លឺភ្លឺដូចព្រះអាទិត្យដូច្នេះគឺពន្លឺព្រះអាទិត្យនឹងភ្លឺជាងព្រះច័ន្ទទៅទៀតដោយហេតុថាបាតិមោក្សសង្វរសិលនឹងគឺជាអធិសិលកើតឡើងក្នុងសម័យដែលព្រះសម្មាសម្ពុទ្ធគឺសម័យដែលព្រះពុទ្ធនឹងត្រាស់ដឹងក្នុងលោកក្រៅអំពីសម័យព្រះពុទ្ធនឹងអធិសិលនឹងគ្មានឡើយនៃមួយទៀតក្រៅអំពីបាតិមោក្សសិលទាំងឡាយនឹងដែលសម្ពយុទ្ធដោយមគ្គនិងផលក៏ហៅថាអធិសិលដែរចំណែកទី2បានដល់ចិត្តចិត្តនេះគឺសំដៅយកសមាធិដែលចាត់ទុកជាលម្អថ្នាក់កណ្ដាលនៃពុទ្ធសាសនានឹងដែលហៅថាមជ្ឈេកល្យាណੰទោះជាកុសលចិត្ត8 ជាកាមាវចរៈកុសលចិត្តក្តីសមាបត្តិចិត្ត8ណាជាលោកីក្តីរួមមកបានត្រឹមតែហៅថាចិត្តនឹងតែម្យ៉ាងតែប៉ុណ្ណោះទោះបីក្នុងសម័យដែលមិនទាន់មានប្រពុតកើតឡើងក្តីណាការប្រតិបត្តិនៃចិត្តទាំងនោះតែងតែមាននឹងជាប្រក្រតីលុះសម័យព្រះពុទ្ធនឹងត្រាស់ដឹងហើយព្រះពុទ្ធនឹងព្រមទាំងសាវកទាំងឡាយរបស់ព្រះអង្គនឹងតែងតែនិមន្តជាងទៅគ្រប់ទីច្រកល្ហកជនបទនិគមឆ្ងាយក្តីចិត្តក្តីបានដឹកនាំទូលមានអប់រំចិត្តដល់មហាជនឲ្យប្រតិបត្តិនៅក្នុងចិត្តទាំងនោះដែរហេតុដូច្នោះហើយជនទាំងឡាយនឹងកាលបើបានបំពេញកុសលកម្មដោយចិត្តទាំងនោះនឹងបានហើយរមែងទទួលនៅសម្បត្តិទេវលោកនិងសម្បត្តិមនុស្សលោករីឯចំណែកខាងសមាបត្តិចិត្ត8ដែលជាគ្រឹះណាដែលជាជើងជាតួវិបស្សនាទៅហៅថាអធិចិត្តព្រោះអធិចិត្តជាចិត្តប្រសើរលើសលប់ជាងលោកីចិត្តទាំងអស់មិនខុសពីសិលនិងអធិសិលនោះដែរអធិចិត្តនេះក្រៅអំពីសម័យពុទ្ធបតៈមិនទាន់មានឡើយម្យ៉ាងទៀតក្រៅអំពីអធិសិលនោះចេញចិត្តទាំងឡាយនឹងឯទៀតដែលសម្ពយុទ្ធដោយមគ្គនិងផលនឹងក៏ហៅថាអធិចិត្តនឹងបានដែរទី3នេះគឺបញ្ញាដែលជាថ្នាក់លម្អខាងចុងបំផុតនៃពុទ្ធសាសនាដែលហៅថាបរិយោសានកល្យាណੰបញ្ញានឹងចែកចេញជាពីរទី1បញ្ញានិងអធិបញ្ញាមួយតើបញ្ញានិងអធិបញ្ញានឹងមានសេចក្តីផ្សេងគ្នាយ៉ាងដូចម្តេចខ្លះដូចជាកម្មសកតាញាណគឺការដឹងច្បាស់សត្វទាំងឡាយនឹងគ្រប់ប្រភេទសុទ្ធតែមានកម្មជារបស់ខ្លួនហើយគឺកុសលកម្មនឹងក៏មានអកុសលកម្មនឹងក៏មានគឺជាកម្មសិទ្ធិរបស់ខ្លួនដែលប្រព្រឹត្តទៅដោយន័យថាទានដែលគេឲ្យមកហើយណារមែងមានផលការបូជាតូចក្តីធំក្តីណាតិចច្រើនក្តីរមែងមានផលទាំងនោះនឹងជាដើមការយល់ឃើញដូច្នេះបានត្រឹមតែហៅថាបញ្ញាលោកីតែប៉ុណ្ណោះព្រោះថាបញ្ញានេះទោះបីជាក្នុងសម័យពុទ្ធមិនទាន់កើតក្តីណាកើតហើយឡើងក្តីតែងតែប្រព្រឹត្តនៅក្នុងលោកនឹងជាធម្មតាលុះដល់សម័យព្រះពុទ្ធជាម្ចាស់ដែលកើតឡើងហើយណាព្រះពុទ្ធនិងសាវកទាំងឡាយរបស់ព្រះអង្គនឹងតែងតែនិមន្តយាងចារឹកគ្រប់ជនបទនិគមណាដើម្បីទូលមានព្រានប្រដៅដឹកនាំអប់រំដល់មហាជនទាំងឡាយនឹងដោយបញ្ញានោះដែរព្រោះហេតុនឹងហើយជនទាំងឡាយកាលបើបំពេញនៅកុសលកម្មដោយបញ្ញានេះហើយតែងទៅទទួលនៅសម្បត្តិទេវលោកនិងសម្បត្តិមនុស្សលោករីឯចំណែកខាងវិបស្សនាញាណគឺជាញាណដែលដឹងកំណត់ដោយពិចារណាឃើញថាសង្ខារទាំងឡាយនឹងសុទ្ធតែលុះក្រោមអំណាចនៃត្រៃលក្ខណ៍ទើបហៅឈ្មោះថាអធិបញ្ញាព្រោះថាអធិបញ្ញានោះជាធម្មជាតិដ៏ប្រសើរលើសលប់យ៉ាងក្រៃលែងជាងលោកីបញ្ញាទាំងអស់ដូចជាអធិសិលនិងអធិចិត្តដែរគឺប្រសើរជាងសិលនិងចិត្តទាំងឡាយដែរអធិបញ្ញាក្រៅអំពីសម័យពុទ្ធបតៈពុំមានឡើយណាម្យ៉ាងទៀតបញ្ញាដែលសម្ពយុទ្ធដោយមគ្គនិងផលក៏ហៅថាអធិបញ្ញាដែរ